យុវតីលីនសាវម៉ាបានក្លាយជាម្ចាស់ជ័យលាភីនៅក្នុងកម្មវិធី Beat the Best រដូវកាលទី2របស់ស្ថានីយ៍ទូរទស្សន៍ហង្សមាសកាលពីពេលថ្មីថ្មីកន្លងទៅនេះជាមួយនឹងជោគជ័យដ៏ធំធេងរបស់យុវតីលីនសាវម៉ាបានធ្វើឲ្យមហាជនជាពិសេសបណ្ដាអ្នកគាំទ្ររបស់នាងបានបង្ហាញនូវក្តីរំភើបនិងចូលរួមអបអរសាទរជាខ្លាំងលោកអ្នកមានដឹងទេថានៅពីក្រោយភាពជោគជ័យរបស់យុវតីលីនសាម៉ាថាតើរុងនាងបានឆ្លងកាត់នៅព្យុះភ្លៀងក៏ដូចជាការតស៊ូព្យាយាមយ៉ាងណានោះរហូតទទួលបានជោគជ័យនៅលើវិថីសិល្បៈ Gansberg World Class Quality Gansberg A Real German Premium Beer សូមស្វាគមន៍សមាជិកថ្មីការាជំនួយជំនងថ្មីរបស់ប្រតិកម្មរបស់ខុងយូរបស់ប្រតិកម្មរបស់ស្មៃហុងមៀអ្នកជនក្រោយការតស៊ូអស់រយៈពេលជាច្រើនឆ្នាំមិនបោះបង់ចោលក្តីស្រមៃរបស់ខ្លួននៅទីបំផុតយុវតីលៀនសាម៉ាបានសម្រេចក្តីសុបិនរបស់ខ្លួនបានក្លាយជាម្ចាស់ជ័យលាភីនៅក្នុងកម្មវិធីលំដាប់ថ្នាក់ពិភពលោកគឺ Beat the Best រដូវកាលទី2ជាស្ថាពរលោកអ្នកមានដឹងទេជាការពិតណាស់ការតស៊ូក៏ដូចជាការប្រកួតប្រជែងពីមួយវគ្គទៅមួយវគ្គយ៉ាងស្វិតស្វាញរបស់យុវតីលីនសាវម៉ារហូតទទួលបាននូវលទ្ធផលដ៏គាប់ប្រសើរជាពិសេសបានសម្រេចក្តីស្រមៃរបស់ខ្លួនហើយនោះក៏សង្កេតឃើញថាមានការអបអរសាទរពីក្រុមមជ្ឈដ្ឋានជាពិសេសបណ្ដាអ្នកគ្រប់គ្រងរបស់នាងពួកគេបានសម្ដែងនូវក្តីរំភើបឥតឧបមាចំពោះនាងដែលបានក្លាយជាម្ចាស់ជ័យលាភីនៅក្នុងកម្មវិធី Beat the Best រដូវកាលទី2និងបានត្រៀមខ្លួនជ្រកក្រោមត្រនំក្នុងផលិតកម្មហង្សមាសផងដែរលោកអ្នកមានដឹងទេថាមុននឹងក្លាយទៅជាម្ចាស់ជ័យលាភីក៏ដូចជាសម្រេចបាននៅក្តីស្រមៃរបស់ខ្លួនតាំងពីតូចរហូតមកដល់ពេលនេះតើយុវតីលីនសាម៉ាបានឆ្លងកាត់នៅព្យុះភ្លៀងក៏ដូចជាបានឆ្លងកាត់នៅការតស៊ូលំបាកព្យាយាមយ៉ាងណានោះពីក្មេងស្រីម្នាក់ដែលមកពីខេត្តត្បូងឃ្មុំរហូតបានប្រែក្លាយជោគវាសនារបស់ខ្លួនក្លាយជាម្ចាស់ពីនៅក្នុងកម្មវិធីដ៏ធំសម្បើមរបស់ទូរទស្សន៍ហង្សមាស Beat the Best រដូវកាលទី2យុវតីលីនសាម៉ាធ្លាប់បានបង្ហាញវត្តមានចូលរួមប្រកួតប្រជែងនៅក្នុងកម្មវិធីធំធំចំនួន3រួចមកហើយក្នុងនោះកម្មវិធីដែលយុវតីលីនសាម៉ាធ្លាប់បានដាក់ពាក្យប្រកួតប្រជែងនោះគឺក្នុងកម្មវិធីធំធំរបស់ទូរទស្សន៍ហង្សមាសចំនួន2ដងក្នុងនោះគឺកម្មវិធី Cambodian Idol រដូវកាលទី3និងមួយទៀតគឺកម្មវិធី The Mask Singer Cambodia ប៉ុន្តែការប្រកួតប្រជែងរយៈពេល2ដងរបស់យុវតីលីនសាម៉ាគឺមិនបានសម្រេចនូវក្តីប្រាថ្នារបស់ខ្លួនហើយក៏មិនទទួលបានជោគជ័យនៅក្នុងការប្រកួតប្រជែងចំនួន2លើកនោះមកដែរក្រៅពីការប្រកួតនៅក្នុងកម្មវិធីធំធំរបស់ទូរទស្សន៍ហង្សមាសហើយនោះកាលពីឆ្នាំ2016កុមារីលីនសាម៉ាក៏ធ្លាប់បានក្លាយជាម្ចាស់ជ័យលាភីនិងទទួលបានចំណាត់ថ្នាក់លេខ1នៅក្នុងកម្មវិធីចម្រៀងកុមារគឺផ្ការីកក្នុងសួនផងដែរបរាជ័យជាច្រើនលើកជាច្រើនសារមិនមែនជាបញ្ហារបស់យុវតីលីនសាម៉ានោះទេដោយដែរគេតែងតែនិយាយថាបរាជ័យអាចជាបទពិសោធន៍ហើយការដែរតស៊ូព្យាយាមមិនបោះបង់ចោលក្តីស្រមៃរបស់ខ្លួនយុវតីលីនសាម៉ាបានសម្រេចក្តីស្រមៃរបស់ខ្លួនឈរលើវិថីសិល្បៈនឹងបានទទួលជ័យលាភីជាស្ថាពរនៅក្នុងកម្មវិធី Beat the Best រដូវកាលទី2
្រងឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពូលឆ្ងាញ់ Superior Award Boost Strong ក៏ទទួលបានមេដាយមានគុណភាពល្អ5ឆ្នាំជាប់ជាប់គ្នាទឹកត្រឡាច Freshy ឆ្ងាញ់ស្រស់ស្រាយត្រជាក់ចានWith you Best TV ព័ត៌មានក្នុងដៃអ្នកលោកដូណាល់ត្រាំបានក្លាយជាអតីតប្រធានាធិបតីអាមេរិកដំបូងគេដែលត្រូវបានចោទប្រកាន់ពីបទឧក្រិដ្ឋប៉ុន្តែនៅតែមានអ្នកគាំទ្រដ៏ច្រើនលើសលប់ដោយលោកបានបង្កើតគណនី TikTok ហើយក្នុងរយៈពេលត្រឹមតែមួយថ្ងៃមាន follower រហូតដល់5លាននាក់ទឹកបរិសុទ្ធកម្ពុជាធ្វើឲ្យកាយនិងចិត្តស្រស់ថ្លាបរិសុទ្ធទាំងចិត្តបរិសុទ្ធទាំងកាយបរិសុទ្ធទាំងការរស់នៅទឹកបរិសុទ្ធកម្ពុជាដើម្បីសុខភាពស្រស់ថ្លាលោកដូណាល់ត្រាំបានក្លាយជាអតីតប្រធានាធិបតីអាមេរិកដំបូងគេដែលត្រូវបានកាត់ទោសពីបទឧក្រិដ្ឋកម្មកាលពីថ្ងៃទី30ខែឧសភាឆ្នាំ2024ខណៈដែលគណៈវិនិច្ឆ័យនៅទីក្រុងញូវយ៉កបានរកឃើញថាលោកមានពីរុតពីបទចោទប្រកាន់ចំនួន34នៅក្នុងក្រុងការដើម្បីជាអធិបុលដោយខុសច្បាប់នៅក្នុងការបោះឆ្នោតកាលពីឆ្នាំ2016តាមរយៈការបង់ប្រាក់យ៉ាងប្រញាប់ប្រញាល់ទៅឲ្យតារាអាសអាភាសដើម្បីបំបិទមាត់ពីរឿងអាស្រូវផ្លូវភេទការផ្ដន់ទាទោសរបស់អតីតប្រធានាធិបតីអាមេរិករូបនេះបានកើតចេញពីការបង់ប្រាក់ចំនួនរហូតដល់$130,000អាមេរិកទៅឲ្យតារាអាអាភាសឈ្មោះ Stormy Daniel នៅប៉ុន្មានថ្ងៃមុនពេលការបោះឆ្នោតកាលពីឆ្នាំ2016រដ្ឋអាជ្ញាបាននិយាយថាកិច្ចព្រមព្រៀងនេះគឺដើម្បីលាក់បាំងអ្នកបោះឆ្នោតអំពីការចោទប្រកាន់របស់ Stormy Daniel ថានាងបានរួមភេទជាមួយលោកត្រាំកាលពីឆ្នាំមុនការបោះឆ្នោតប៉ុន្តែលោកដូណាល់ត្រាំបានបដិសេធចំពោះការចោទប្រកាន់មួយនេះលោកដូណាល់ត្រាំត្រូវបានចោទប្រកាន់ពីបទក្លែងបន្លំកំណត់ត្រាអាជីវកម្មរហូតដល់34ករណីនៅក្នុងករណីទី1ដែលជាបទឧក្រិដ្ឋនៅទីក្រុងញូវយ៉កប៉ុន្តែលោកបានបដិសេធនៅពេលដែលតុលាការបានកោះហៅលោកកាលពីឆ្នាំមុននៅថ្ងៃទី11ខែកក្កដាខាងមុខនេះលោកដូណាល់ត្រាំអាចនឹងត្រូវបានកាត់ទោសឲ្យជាប់ពន្ធនាគារឬក៏ត្រូវបានកាត់ទោសឲ្យស្ថិតនៅក្រោមការឃុំឃាំងនៅផ្ទះប៉ុន្តែទោះបីជាតុលាការសម្រេចថាមានទោសក៏ដោយក៏ក្រុមមេធាវីអាចប្តឹងអូតូនៅសាលាកំពូលទីក្រុងញូវយ៉កអញ្ចឹងដំណើរការរឿងក្តីអាចនឹងដំណើរការរហូតដល់ឆ្នាំ2025ដូច្នេះមានការព្យាករណ៍ថាលោកត្រាំនឹងមិនជាប់ពីរដ្ឋនោះទេរហូតដល់ការបោះឆ្នោតនឹងមកដល់ការស្ទង់មតិភាគច្រើនបង្ហាញថាដូណាល់ត្រាំអាចនឹងជាប់ឆ្នោតម្ដងទៀតដោយសារប្រជាជនអាមេរិកអស់ជំនឿចិត្តទៅលើលោកចូបៃដិនជាក់ស្ដែងការស្ទង់មតិមួយបានបង្ហាញថាលោកត្រាំនាំមុខលោកចូបៃដិន 10% ដែលមានសម្លេង45-55មួយវិញទៀតដោយសារបណ្ដាញសង្គម X ធ្លាប់បិទគណនីរបស់លោកត្រាំក្រោមការចោទប្រកាន់ថាលោកបានញុះញង់ឲ្យមានអំពើហិង្សានៅសេតវិមានហើយកាលពីម្សិលមិញថ្ងៃទី3ខែមិថុនាលោកត្រាំបានប្រកាសប្រើ TikTok ជាផ្លូវការដើម្បីជាមូលដ្ឋានឃោសនារបស់ឆ្នោតហើយលោកមាន follower រហូតដល់5លាននាក់ក្នុងរយៈពេលតែមួយថ្ងៃប៉ុណ្ណោះនេះសរបញ្ជាក់ឲ្យឃើញថាលោកត្រាំនៅតែមានអ្នកគាំទ្រលើលោកទោះបីជាលោកប្រឈមមុខនឹងការកាត់ទោសពីការចោទប្រកាន់ទាំងអស់នោះក៏ដោយមេធាវីម្នាក់របស់លោកដូណាល់ត្រាំបានប្រាប់សារព័ត៌មាន BBC ថាអតីតប្រធានាធិបតីរូបនេះគឺជាជនរងគ្រោះនៃការកាត់ទោសនយោបាយហើយមេធាវីរបស់លោកបានទទូចថាទោះបីជាលោកជាប់ពន្ធនាគារក៏ដោយក៏លោកនឹងឈរឈ្មោះសម្រាប់តំណែងនេះនោះដែរដោយសារតែប្រជាជនអាមេរិកត្រូវការលោកដូណាល់ត្រាំបាកាអ្នកទាំងអស់គ្នាគួរពេញដោយធម៌ពលបាកាលើសពីភេសជ្ជៈបើកម្លាំង Speak New Best TVព័ត៌មានក្នុងដៃអ្នកកូរ៉េខាងជើងតែងតែបាញ់មីស៊ីលម្ដងហើយម្ដងទៀត
តែមកលើកនេះកូរ៉េខាងជើងខុសពីរដងដោយបានបញ្ជូនបន្លងរាប់រយដែលមានសតែកាកសំណល់ហើយនឹងសម្រាមចូលទៅកាន់ព្រំដែនអ្នកជិតខាងរបស់ខ្លួនទឹកបរិសុទ្ធ Blue Sea ទឹកអង់ទីអុកស៊ីដង់ជាទឹករ៉ែធម្មជាតិ 100% ទំនាក់ទំនងទូរស័ព្ទលេខ087 332 938 077 353 066កូរ៉េខាងជើងបានបញ្ជូនបាឡុង600បន្ថែមទៀតដែលមានផ្ទុកទៅដោយសំរាមកាលពីថ្ងៃអាទិត្យទី2ខែមិថុនាឆ្នាំ2024កន្លងទៅនេះដែលជាការគម្រាមកំហែងនៅក្នុងសកម្មភាពចុងក្រោយរបស់ទីក្រុងភ្ជុងយ៉ាងដើម្បីវាយប្រហារអ្នកជិតខាងរបស់ខ្លួនអគ្គសេនាធិការចម្រុះរបស់ប្រទេសកូរ៉េខាងត្បូងបាននិយាយថាបាឡុងទាំងនោះមានផ្ទុកទៅដោយសំរាមដូចជាកន្ទុយបារីក្រណាត់កាកសំណល់ក្រដាសនិងផ្លាស្ទិកដែលត្រូវបានគេឃើញនៅពាសពេញរដ្ឋធានីចាប់ពីម៉ោង8យប់ដល់ម៉ោង10ព្រឹកម៉ោងនៅក្នុងស្រុកយោធាកំពុងត្រួតពិនិត្យចំណុចចាប់ផ្ដើមនឹងការឆ្លប់យកការតាមអាកាសដើម្បីតាមដាននិងប្រមូលបាឡុងដែលមានសុទ្ធតែសំរាមទាំងនោះកាលពីសប្តាហ៍មុនប្រទេសកូរ៉េខាងជើងបានបញ្ជូនបាឡុងរាប់រយដែលមានដឹកសំរាមនិងកាកសំណល់ឆ្លងកាត់ព្រំដែនរួចម្ដងមកហើយហើយនៅព្រឹកថ្ងៃច័ន្ទទី2ខែមិថុនាប្រទេសកូរ៉េខាងជើងបាននិយាយថាខ្លួននឹងបញ្ឈប់ការបញ្ជូនបាឡុងដែលពោពេញទៅដោយសំរាមឆ្លងកាត់ព្រំដែនចូលទៅក្នុងប្រទេសកូរ៉េខាងត្បូងទៀតហើយដោយនិយាយថាការបាញ់មីស៊ីលគឺជាវិធានការដ៏មានប្រសិទ្ធភាពបំផុតដើម្បីប្រឆាំងអ្នកជិតខាងរបស់ខ្លួនជាងការបង្ហោះបាឡុងបែបនេះទៅទៀតកូរ៉េខាងត្បូងបានហៅការបង្កហេតុចុងក្រោយពីប្រទេសកូរ៉េខាងជើងថាជារឿងមិនសមហេតុផលនិងជារឿងដ៏ថោកទាបប៉ុន្តែមិនដូចជាការបាញ់មីស៊ីលនៅពេលថ្មីៗនេះនោះទេហើយយុទ្ធនាការសម្រាប់មិនបំពេញលើទណ្ឌកម្មរបស់អង្គការសហប្រជាជាតិលើរបបឯកោរបស់លោកគីមចុងអ៊ុននោះទេទីក្រុងសេអ៊ូលបានព្រមានថាខ្លួននឹងចាត់វិធានការតបតយ៉ាងខ្លាំងក្លាលុះត្រាតែកូរ៉េខាងជើងបញ្ឈប់សកម្មភាពនេះដោយនិយាយថាវាជាដំណើរការផ្ទុយនឹងកិច្ចព្រមព្រៀងបទឈប់បាញ់ដែលបញ្ចប់អរិយភាពសង្គ្រាមកូរ៉េនៅឆ្នាំ1950រហូតដល់ឆ្នាំ1953ទន្ទឹមនឹងនេះផងដែរសកម្មជននៅក្នុងប្រទេសកូរ៉េខាងត្បូងមិននៅស្ងៀមនោះទេដោយបានបង្ហោះដែលភ្ជាប់ទៅដោយខិត្តប័ណ្ណទៅកាន់ប្រទេសកូរ៉េខាងជើងហើយនៅក្នុងបាឡុងនោះក៏មានដាក់ជាអង្គរហើយនឹង USB ដែលមានខេត្រាម៉ានៅក្នុងនោះផងដែរក្រុមប្រឹក្សាសន្តិសុខជាតិរបស់កូរ៉េខាងត្បូងបានជួបប្រជុំគ្នាហើយមន្ត្រីនៅការិយាល័យប្រធានាធិបតីបាននិយាយថាទីក្រុងសេអ៊ូលនឹងមិនច្រានចោលការឆ្លើយតបទៅនឹងបាឡុងនេះនោះទេដោយនឹងបន្តយុទ្ធនាការឃោសនាបំពង់សម្លេងនៅតាមព្រំដែនជាមួយប្រទេសកូរ៉េខាងជើងWith you, Best TV, ព័ត៌មានក្នុងដៃអ្នក